Okay, now we study the new topics. Let's talk about the importance of the tourism. Okay, in order to understand the whole paragraph writing, so we have to study first word and phrases. So we move to study word and phrase together. So the first word is tourism. Tourism Việt Nam nó như là texture tourism. Whole adjective ពេញឬក៏ទាំងអស់ whole economy ថ្នាក់ពាក្យជានាមណាយើងប្រើថាសេដ្ឋកិច្ចណា economy tourist noun ណាភ្ញៀវណាទេសចរណា tourist pay for យើងប្រើថាបង់ថ្លៃឬក៏ចំណាយទៅលើអ្វីមួយណា pay for traveling ថ្នាក់ពាក្យជានាមនេះការធ្វើដំណើរកំសាន្តគេហៅថា traveling ណាការធ្វើដំណើរ services នឹងមកពីពាក្យថា service ណា services នេះ noun សេវាកម្មណា services tax ណា tax ហ្នឹងជាពាក្យនេះយើងប្រើថាពន្ធណាយ៉ាការបង់ពន្ធគេថា tax ណា tax payment ណាជាពាក្យនាមនេះការចំណាយណា payments product ណា products noun ណាផលិតផលដែលយើងផលិតបានហៅថា product ណាផលិតផល investor noun ណាយើងប្រើថាអ្នកធ្វើវិនិយោគណា investor to invest ណាអញ្ចឹងពាក្យពីរហ្នឹងវាស្តៀងគ្នាណា investor និង to invest ហ្នឹងថ្នាក់ពាក្យជា transitive verb ណាវាយើងប្រើថាធ្វើវិនិយោគឬក៏បណ្ដាក់ទុនណាជា to invest culture ជាពាក្យនាមណាវប្បធម៌ណា culture lifestyle ណា lifestyle យើងប្រែថារបៀបរបបឬក៏រចនាបថណាជា lifestyle more attractive ណា more attractive ហ្នឹងយើងថាកាន់តែមានភាពទាក់ទាញណាចាខ្លាំងឡើងណា more attractive ណា more ហ្នឹងបន្ថែមទៀត attractive ហ្នឹងបានន័យថាណាការទាក់ទាញណាចាអញ្ចឹងយើងប្រើចូលគ្នាមិនថាកាន់តែមានភាពទាក់ទាញណា more attractive suggest ណា suggest ហ្នឹងថ្នាក់ពាក្យជា transitive verb យើងប្រើថាស្នើសុំឬក៏ដាក់ស្នើហ្នឹងណាចាស្នើសុំវិញថា suggest ណា resort noun ណារមណីយដ្ឋានណាកន្លែងដែលគេកំសាន្តលេងហ្នឹង resort ណា to provide ណា to provide ថាពាក្យជា TV ណា transitive verb គេប្រើថាផ្ដល់នៅណាឬក៏ផ្ដល់ឲ្យណាជា to provide economic rate ណា economic នៅទីនេះថ្នាក់ពាក្យជា adjective ណានៃសេដ្ឋកិច្ច rate ណាអត្រាណាអញ្ចឹងយើងប្រើចូលគ្នាមកពាក្យពីណា economic rate ណាអត្រាសេដ្ឋកិច្ចអូខេឥឡូវយើងនេះចប់ word and phrase so we move back to the whole paragraph writing about that talk about the importance of tourism នេះយើងប្រើថាសារៈសំខាន់នៃទេសចរណ៍ Okay now let's start together we translate one sentence into Khmer language one by one so now let's start together tourism is very important for the whole economy because it can create more jobs for people in the country យើងប្រើមកថា tourism is very important for the whole economy ថ្នាក់ពាក្យជាពាក្យនាមមកឡើយនេះយើងប្រើ economy ចឹងថាណាវិស័យទេសចរណ៍ណាគឺវាមានសារៈសំខាន់ណាស់សម្រាប់សេដ្ឋកិច្ចទាំងមូលនេះ because it can create more jobs for people in the country ដោយសារតែវាអាចបង្កើតណា because នេះយើងប្រើថាដោយសារក៏បានយើងប្រើថាពីព្រោះក៏បានណា because it can create more jobs for the people in the country ពីព្រោះវាបានបង្កើតណាការងារកាន់តែច្រើនឡើងណាសម្រាប់ប្រជាជននៅក្នុងប្រទេសនោះឬក៏ប្រទេសមួយណា it can create a lot of jobs ណា for people ឃើញទេ yes
វាបង្កើតនៅណាមុខរបរជាច្រើនសម្រាប់ណាប្រជាជនណា when the tourists visit our country tourist នៅកន្លែងនេះយើងថែមអក្សរ s ដោយសារតែណាភ្ញៀវទេសចរនឹងច្រើនឃើញទេ tourist ណា tourism យើងប្រើថាទេសចរណាដល់ពេល tourist យើងប្រើថាភ្ញៀវទេសចរវិញណា yeah when the tourists visit our country យើងដាក់ comma មួយមកនៅកន្លែងហ្នឹងយើងប្រើអនុប្រយោគហើយនឹងប្រយោគនោះគេហៅថា dependent clause ហើយនឹង independent clause ប្រយោគពីរណាអញ្ចឹងកាលណាយើងដាក់ណា dependent clause នៅពីខាងមុខយើងដាក់ comma មួយណា yeah តោះយើងមើលបងប្អូនណា when the tourists visit our country ណានៅពេលដែលមានភ្ញៀវទេសចរច្រើនណាមកទស្សនាប្រទេសរបស់យើង they will pay for ឃើញទេ pay for ណា pay for ហ្នឹងគឺចំណាយសម្រាប់អ្វីមួយណា they will pay for their staying in the hotel ណាទីមួយគឺណាពួកគេហ្នឹងចំណាយសម្រាប់ការស្នាក់នៅក្នុងសន្តាគារណា yeah ទី2 pay for the food ណាចំណាយទៅលើម្ហូបអាហារញ៉េទី3 pay for their traveling គឺចំណាយទៅលើការធ្វើដំណើរណាធ្វើដំណើរ and pay for services ណាហើយនឹងចំណាយទៅលើសេវាកម្មអញ្ចឹងនៅពេលដែលមានភ្ញៀវទេសចរច្រើនមកប្រទេសយើងនេះយើងចំណេញបានច្រើនណាទៅលើយើងទទួលផលណាពីភ្ញៀវទេសចរណាតាំងកន្លែងស្នាក់នៅណាចំណាយទៅលើស្នាក់នៅណាចំណាយទៅលើម្ហូបអាហារណា pay for ចំណាយទៅលើ traveling អញ្ចឹងយើងបានផលប្រយោជន៍ច្រើនណាអូខេយើងមើលប្រយោគបន្តទៀតណា the government ណា the government រដ្ឋាភិបាលណាយើងបានសិក្សាពីណា writing paragraph មុនហើយណានិយាយ the government can earn money ណា by getting tax from those payment ឃើញទេអញ្ចឹងគឺថារដ្ឋាភិបាលអាចណាទទួលបានលុយណាយ៉ាទទួលបាន money ដោយការយកពន្ធណាពីការចំណាយទាំងអស់នោះឃើញទេ yeah those payment ណាការចំណាយទាំងនោះ moreover ណា yeah the people can sell the product ឃើញទេលើសពីនេះទៅទៀតណា yeah moreover នៅកន្លែងហ្នឹងវាជា conjunctive adverb ណា yeah សម្រាប់ភ្ជាប់ពីសេចក្តីផ្ដើមទៅមួយទៀតណា yeah ទៅប្រយោគមួយទៀតគេហៅថា clear ភ្ជាប់សេចក្តីអាហ្នឹងភាគច្រើនគឺយើងប្រើនៅក្នុងការ writing ណាការសរសេរណាបន្ថែមនៅគំនិតណាអ្វីមួយពីលើនឹងទៀតយើងប្រើណា conjunctive adverb ណាសម្រាប់បន្ថែមនៅគំនិតថ្មីតោះយើងមើល moreover the people can sell their product អញ្ចឹងលើសពីនេះទៀតណាប្រជាជនដែលនៅតំបន់ណាទេសចរហ្នឹងណាពួកគាត់អាចលក់ណាផលិតផលរបស់ពួកគាត់បានឃើញ product ផលិតផលណា yeah if there are a lot of tourists ណាប្រសិនបើមានភ្ញៀវទេសចរច្រើនណា it can attract ណា investor to invest in our country ណាប្រសិនបើមានភ្ញៀវទេសចរច្រើនណាមកប្រទេសយើង it can attract បានន័យថាតាក់ទាញ it can attract investor ណា to invest in our country អាចតាក់ទាញណាអ្នកវិនិយោគទុន to invest ដើម្បីវិនិយោគនៅក្នុងប្រទេសរបស់ពួកយើង such as English restaurant Western restaurant and modern hotel ណាយ៉ាងមានដូចជាណាភោជនីយដ្ឋានជាអង់គ្លេសណា Western restaurant បានន័យថាណាភោជនីយដ្ឋានអឺរ៉ុបយ៉ា and modern hotel ហើយនឹងសន្តាគារដែលទំនើបណា etc យើងប្រើថាលក្ខហើយនឹងលក្ខនៅមានតទៀតណា furthermore ណា furthermore ហ្នឹងវាអាចស្មើនឹងពាក្យថា moreover បានតែដោយសារនៅក្នុង writing essay ណាគេអត់សរសេរពាក្យណាជន់គ្នាពីរដងណានៅពេលដែលគេចង់ប្រើ clear ភ្ជាប់សេចក្តីមួយទៀតឬក៏ពាក្យភ្ជាប់សេចក្តីមួយទៀតណាគេប្រើពាក្យផ្សេងណាប៉ុន្តែវាមានន័យស្រដៀងទៅនឹងពាក្យមុនណាគេអត់ប្រើពាក្យដដែលទេណាអញ្ចឹងយើងមើល furthermore Cambodian people can show the tourists about our culture ណាជាងនេះទៅទៀតណាឬក៏បន្ថែមពីលើនឹងទៀតប្រជាជនកម្ពុជាអាចបង្ហាញនៅណាទៅដល់ភ្ញៀវទេសចរអំពីវប្បធម៌របស់ពួកយើងនេះជា culture and the lifestyle of Cambodian people ណាហើយនឹងរចនាបថណា
រស់នៅណារចនាបថរស់នៅរបស់ប្រជាជនកម្ពុជា in order to make the tourist to be more attractive on culture ក្នុងបំណងណាក្នុងគោលបំណងដើម្បីណាធ្វើឲ្យភ្ញៀវទេសចរហ្នឹងចាប់អារម្មណ៍ណាមកលើវប្បធម៌ខ្មែរកាន់តែច្រើនឡើងណាជា more attractive on Khmer culture ណា culture ហ្នឹងជាពាក្យនាមយើងត្រូវថាវប្បធម៌ណា yes គេអញ្ចឹងយើងមើលណា paragraph ចុងក្រោយ in conclusion tourism is extremely important for all Cambodian people ញ៉េយើងមើលពាក្យ extremely នៅពេលនេះវាស្មើនឹងពាក្យថា very ណាយ៉ាងអញ្ចឹងណាសរុបមកទេសចរណាគឺមានសារៈសំខាន់ណាស់សម្រាប់ប្រជាជនកម្ពុជា and for the whole economy ហើយនឹងណាមានសារៈសំខាន់បំផុតណាសម្រាប់សេដ្ឋកិច្ចជាតិទាំងមូលឃើញទេ economy នៅទីនេះណាថ្នាក់ពាក្យជានាមណាយកប្រើសេដ្ឋកិច្ចអញ្ចឹង the whole economy ណាសេដ្ឋកិច្ចទាំងមូលតែម្ដងណា I suggest that we should try to develop our resort to attract the tourists ញ៉េអញ្ចឹងថាណាខ្ញុំណាស្នើសុំណាឬក៏សំណើថាណាទៅណាយើងគួរតែព្យាយាម try to develop យើងគួរតែព្យាយាមអភិវឌ្ឍណារមណីយដ្ឋានរបស់ពួកយើងឲ្យកាន់តែស្អាតឡើង to attract ដើម្បីតាក់ទាញ attract តាក់ទាញភ្ញៀវទេសចរឲ្យកាន់តែច្រើនឡើង and we should keep our resort clean ណាហើយយើងណាគួរតែរក្សារមណីយដ្ឋានរបស់ពួកយើងណានៅស្អាតជារៀងរហូតណា yes moreover the government should attract more and more tourists in order to provide more job and increase economic rate អញ្ចឹង economic នៅទីនេះវាដើរតួថ្នាក់ពាក្យជា adjective ម្ដងណាយើងអាចប្រែជាពាក្យនាមទេណា economic ហ្នឹងញ៉េជាបន្ថែមទៀតណារដ្ឋាភិបាលគួរតែណា attract more ណា should attract more ណាគួរតែណាធ្វើណាឲ្យភ្ញៀវទេសចរហ្នឹងណាយ៉ាងគេថាបានន័យថាតាក់ទាញធ្វើឲ្យធ្វើយ៉ាងណាឲ្យតាក់ទាញភ្ញៀវទេសចរហ្នឹងឲ្យច្រើនឡើងដើម្បីផ្ដល់នៅណាមុខរបរបន្ថែមណាជូនប្រជាពលរដ្ឋហើយនឹងណាធ្វើឲ្យសេដ្ឋកិច្ចណាធ្វើឲ្យអត្រាសេដ្ឋកិច្ចរបស់ជាតិយើងកាន់តែច្រើនឡើងផងដែរឃើញទេ economic rate economic ហើយនិង economy នេះយើងកុំច្រឡំណា economy noun ណាថ្នាក់ពាក្យជានាម economic ថ្នាក់ពាក្យជាគុណនាមណាអូខេអញ្ចឹងយើងណាចប់ណានៅ writing paragraph របស់យើង so ណា now it is finished our writing paragraph the next paragraph we will have another topic to discuss about so now yeah see you goodbye see you next paragraph more